អនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនជាទីគោរពសូមស្វាគមន៍មកកាន់វីដេអូថ្មីលោកស្រីអ្នកនាងកញ្ញាអតិជនជាទីស្រឡាញ់ទាំងអស់ Honda Dream Series ឆ្នាំ2025បំពាក់បច្ចេកវិទ្យា PGM FI ម៉ាស៊ីនកម្លាំង 125cc បច្ចេកវិទ្យាបិទសាំងផ្ដល់នូវថាមពលខ្លាំងទូលល្អជួយសន្សំសំចៃប្រេងសាំងបានយ៉ាងល្អឥតខ្ចោះតាមថ្មីរចនាយ៉ាងប្រណិតបង្កើនភាពទាក់ទាញគ្រប់ក្រសែភ្នែកបង្កើននូវកាត់ស្យានុភាពដ៏អស្ចារ្យតាមផ្នែកខាងមុខរចនាថ្មីកាន់តែទាក់ទាញបង្ហាញពីភាពស៊ីវិល័យពេញលេញកុងទ័ររចនាថ្មីកាន់តែប្រណិតវ៉ាន់ពណ៌ទឹកប្រាក់ថ្មីហុំព័ទ្ធជុំវិញកុងទ័រផ្ដល់នូវអារម្មណ៍ថ្មីអមជាមួយមុខងារបង្ហាញយ៉ាងច្បាស់លាស់នៅលើកុងទ័រផ្លាកកប្រណិតថ្មីទាំងស្រុងពណ៌មាសឆ្អិនឆ្អៅប្រណិតភាពលើសពីការរំពឹងទុកបង្ហាញពីភាពថ្លៃថ្នូររចនាឡើងដោយបង្គំចំណិតពេជ្រដ៏ភ្លឺចែងចាំងម៉ារវែនចង្កេះលេឆ្នាន់ប្រាំងក្រូមេរលើប្រឡងភ្លឺចែងចាំងបន្ថែមនូវភាពទាក់ទាញគ្រប់ជ្រុងជ្រោយជាងគៀងមុខបំពាក់យ៉ាងពិសេសជាប្រភេទ LED ចំនួនចុងក្រោយកាន់តែលេចធ្លោដោយភ្លើងដេមី LED បំពាក់បន្ថែមជំរុញភាពទាក់ទាញនិងស៊ីវិល័យចង្កៀងក្រោយប្រណិតទាក់ទាញផ្ដល់ពន្លឺច្បាស់ល្អនិមិត្តសញ្ញា NZX ប្រណិតភាពឥតខ្ចោះបន្ថែមនូវកិត្យានុភាពដ៏លើសលប់ប្រព័ន្ធបញ្ឆេះម៉ាស៊ីនចុចភ្លាមដំណើរការម៉ាស៊ីនភ្លាមរហ័សទាន់ចិត្តធានាលើការចាប់ផ្ដើមដំណើរការម៉ាស៊ីនយ៉ាងរលូនប្រព័ន្ធបូមមុខធំជួយសម្រួលដល់តុល្យភាពក្នុងការបើកបរបានយ៉ាងល្អជាងមុនប្រសិទ្ធភាពខ្ពស់ក្នុងការចាប់ហ្វ្រាំងនិងសម្រួលគ្រប់កាលៈទេសៈប្រព័ន្ធបូមក្រោយអាចមូលបាន2តង់សម្រួលដល់ការទ្រទ្រង់ទម្ងន់និងលំនឹងក្នុងពេលធ្វើដំណើរម៉ាស៊ីនមានចំហេះសពល្អនិងប្រសិទ្ធភាពខ្ពស់បច្ចេកវិទ្យាសន្សំចៃប្រេងសាំងបានខ្ពស់និងល្អឥតខ្ចោះកម្រិតបញ្ចេញជាតិពុលទាបដែលគិតគូរពីផលប៉ះពាល់ដល់បរិស្ថានសម្រាប់ម៉ូតូ Honda Dream Series ឆ្នាំ2025មានការធានាជូនរយៈពេល2ឆ្នាំឬ 24,000 គីឡូម៉ែត្រជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រីអ្នកនាងកញ្ញាជាទីស្រឡាញ់ទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលមកទស្សនាវីដេអូនេះឆ្លៀតក្នុងឱកាសនេះសូមជូនពរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជួបតែសុខភាពល្អជួបប្រទះតែសេចក្តីសុខសំណាងល្អនិងជោគជ័យគ្រប់ពេលវេលាកុំបីឃ្លាតឃ្លាតឡើយសូមធ្វើដំណើរទៅមកទីចិត្តទីឆ្ងាយប្រកបដោយសុវត្ថិភាពសូមអរគុណ